សួស្តីប្រិយមិត្តអ្នកស្ដាប់ជីទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអាទិត្យទី 11 ខែមិថុនាឆ្នាំ 2017 នេះខ្ញុំស៊ូពេជ្ជណ្ដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ រដ្ឋមន្ត្រីក្រសួងយុតិធធម៌សហរដ្ឋអាមេរិកនឹងផ្ដល់សារខីកម្មអំពីការស៊ើបអង្កេតករណីប្រទេសរុស្ស៊ីរដ្ឋាភិបាលកូរ៉េខាងត្បូងតែងតាំងរដ្ឋមន្ត្រីការពារជាតិដើម្បីទប់ទល់ការគម្រាមកំហែងរបស់កូរ៉េខាងជើងរដ្ឋមន្ត្រីការបរទេសអាមេរិកនិយាយទូរស័ព្ទជាមួយរដ្ឋមន្ត្រីការបរទេសទូគីទាក់ទិននឹងចំនួនរវាងប្រទេសកាតានិងបណ្ដាប្រទេសអារ៉ាប់ជិតខាងមួយចំនួន នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍ជាបន្តបន្តបដូចតទៅ លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសូភីដានិងកញ្ញាស្រីលក្ខណាចាសសូមអញ្ជើញលោកសូភីដាជាមុនបាទសូមអរគុណពេជ្ជណ្ដា លោក Jeff Sessions រដ្ឋមន្ត្រីក្រសួងយុតិធធម៌សហរដ្ឋអាមេរិកបានប្រាប់សភាកាលពីថ្ងៃសៅរ៍ម្សិលមិញថាលោកនឹងផ្ដល់សក្ខីកម្មនៅពីមុខគណៈកម្មាធិការស៊ើបការណ៍សម្ងាត់របស់ព្រឹទ្ធសភា ដែលកំពុងធ្វើការស៊ើបអង្កេតករណីការជ្រៀតជ្រែករបស់ប្រទេសរុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំមុន លោក Sessions បាននិយាយថាលោកចង់បង្ហាញខ្លួននៅពីមុខគណៈកម្មាធិការព្រឹទ្ធសភានេះដើម្បីឆ្លើយទៅនឹងសំណួរអំពីរូបលោកដែលបានលេចឡើងកាលពីសប្តាហ៍មុននៅក្នុងអំឡុងពេលការផ្ដល់សក្ខីកម្មរបស់លោក James Comey អតីតនាយកទីភ្នាក់ងារ FBI លោក Sessions បញ្ជាក់ថាលោកនឹងផ្ដល់សក្ខីកម្មនៅពីមុខគណៈកម្មាធិការព្រឹទ្ធសភានេះនៅថ្ងៃអង្គារខាងស្អែកដែលការផ្ដល់សក្ខីកម្មរបស់លោកនឹងធ្វើឡើងដោយមានការស្បត់ស្បាយផងដែរលោកបានបញ្ជាក់ថា តើការផ្ដល់សក្ខីកម្មរបស់លោកនឹងធ្វើឡើងជាសាធារណៈឬក៏ក្នុងលក្ខណៈបិទទ្វារនោះទេក្រសួងយុតិធធម៌ដែលដឹកនាំដោយលោក Sessions កន្លងមកបានធ្វើការស៊ើបអង្កេតអំពីទំនាក់ទំនងរវាងរដ្ឋាភិបាលរុស្ស៊ីនិងអង្គការយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកប្រធានាធិបតី Donald Trump នៅមុនការបោះឆ្នោតប្រធានាធិបតីកាលពីខែវិច្ឆិកាឆ្នាំមុនដែលនៅពេលនោះលោក Trump នៅជាបេក្ខជនប្រធានាធិបតីមកពីគណៈបក្សសាធារណរដ្ឋនៅឡើយ លោក Sessions បានដកខ្លួនលោកចេញពីករណីស៊ើបអង្កេតរបស់ក្រសួងយុតិធធម៌នេះនៅក្នុងអំឡុងពេលប្រមាណថ្ងៃដំបូងនៃការឡើងកាន់តំណែងជាប្រធានាធិបតីរបស់លោក Trump ដោយសារតែលោកជាមន្ត្រីយុទ្ធនាការឃោសនាបោះឆ្នោតមួយរូបដែលធ្លាប់បានជួបជាមួយនឹងអគ្គរដ្ឋទូតរុស្ស៊ីប្រចាំសហរដ្ឋអាមេរិកមុនពេលការបោះឆ្នោត The Voice of America លោកប្រធានាធិបតីហ្វីលីពីនរដ្ឋីកូដូថេបានថ្លែងនៅថ្ងៃអាទិត្យនេះថាលោកមិនស្វែងរកការគាំទ្រពីរដ្ឋាភិបាលក្រុង Washington ដើម្បីបញ្ចប់ការលំពាត់របស់ក្រុមសកម្មប្រយុទ្ធអ៊ីស្លាមនៅក្នុងទីក្រុងភាគខាងត្បូងរបស់ហ្វីលីពីននោះទេមួយថ្ងៃបន្ទាប់ពីអាមេរិកថ្លែងថាខ្លួននឹងផ្ដល់ជំនួយតាមសំណើរបស់រដ្ឋាភិបាលលោកដូថេបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយនៅក្នុងទីក្រុង Carayan de Oro ដែលស្ថិតនៅចម្ងាយប្រមាណ 100 គីឡូម៉ែត្រ ពីទីក្រុង Marawi ដែលត្រូវបានលំពាត់នោះថា លោកមិនដែលទៅរកអាមេរិកឲ្យជួយនោះទេនៅពេលដែលលោកត្រូវបានសាកសួរអំពីការគាំទ្ររបស់អាមេរិកនៅក្នុងការប្រយុទ្ធជាមួយនឹងក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនៅក្នុងទីក្រុងម៉ារ៉ាវីនោះកោះសំទោសនៅក្នុងទីក្រុងម៉ារ៉ាវីកោះមីនដាណានោះលោកបានថ្លែងថាលោកមិនបានដឹងនោះទេរហូតដល់ពួកគេបានមកដល់តែម្ដង ប្រធានាធិបតីកូរ៉េខាងត្បូង លោក Moon Jae-in នៅថ្ងៃអាទិត្យនេះបានតែងតាំងអតីតមេបញ្ជាការយោធាជើងទឹកមួយរូបជារដ្ឋមន្ត្រីក្រសួងការពារជាតិនេះ តាមការបញ្ជាក់របស់ការិយាល័យប្រធានាធិបតីកូរ៉េខាងត្បូងការតែងតាំងនេះធ្វើឡើងស្របពេលដែលរដ្ឋាភិបាលកូរ៉េខាងត្បូងប្រឈមនឹងបញ្ហាមួយចំនួនក្នុងការដោះស្រាយជាមួយនឹងកម្មវិធីអាវុធនុយក្លេអ៊ែរនិងមីស៊ីលដែលកំពុងតែមានការរីកចម្រើនខ្លាំងឡើងរបស់ប្រទេសកូរ៉េខាងជើង បេក្ខជនដែលលោកមុនជេអ៊ីនតែងតាំងនោះគឺលោកសុងមុនយ៉ងមូដែលលោកស័ក្តិសមកាន់មុខតំណែងជារដ្ឋមន្ត្រីក្រសួងការពារជាតិនេះដើម្បីដោះស្រាយជាមួយនឹងការគម្រាមកំហែងអាវុធនុយក្លេអ៊ែរនិងមីស៊ីលរបស់កូរ៉េខាងជើងនេះបើតាមការបញ្ជាក់របស់វិមានប្រធានាធិបតីលោកសុងយ៉ងមូដែលបម្រើការនៅក្នុងវិស័យយោធាជើងទឹកអស់រយៈពេលជាង3ទសវត្សរ៍មកនេះហើយធ្លាប់ធ្វើជាទីប្រឹក្សាសន្តិសុខចម្បងរបស់លោកមុនជេអ៊ីននៅក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតកន្លងមកការតែងតាំងលោកសុងយ៉ងមូនេះមិនចាំបាច់ត្រូវការការអនុម័តពីរដ្ឋសភានោះទេប៉ុន្តែលោកត្រូវតែចូលរួមនៅក្នុងសវនាការនិងឆ្លើយសំណួរមួយចំនួនដែលចោទសួរដោយសមាជិកសភាលោកសុងយ៉ងមូត្រូវគេរំពឹងថានិងសហប្រតិបត្តិការជាមួយនឹងសហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តយោធាដ៏ចម្បងរបស់ប្រទេសកូរ៉េខាងត្បូងដើម្បីទប់ទល់នឹងការគំរាមកំហែងមីស៊ីលដែលកំពុងតែកើនឡើងរបស់ប្រទេសកូរ៉េខាងជើងរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោក Rex Tillerson បាននិយាយតាមទូរស័ព្ទជាមួយនឹងរដ្ឋមន្ត្រីក្រសួងការបរទេសទួរគីលោក Mevlut Cavusoglu អំពីចំនួនរវាងប្រទេសកាតាជាមួយនឹងបណ្ដាប្រទេសអារ៉ាប់ក្បែរខាងរបស់ខ្លួនប្រទេសអារ៉ាប៊ីសាអូឌីតប្រទេស Emirates Arab រួមប្រទេសបារ៉ែននិងប្រទេសអេស៊ីបមានចំនួនជាមួយប្រទេសកាតាកាលពីសប្តាហ៍មុនដោយចោទប្រទេសកាតាថាបានគាំទ្រក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនិងប្រទេសអ៊ីរ៉ង់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានរិះគន់យ៉ាងខ្លាំងទៅលើប្រទេសកាតាការសន្ទនាតាមទូរស័ព្ទកាលពីយប់ថ្ងៃសៅរ៍តាមសំណើរបស់លោក Tillerson ក្រោយពីលោកបានជំរុញឲ្យប្រទេសអារ៉ាប៊ីសាអូឌីតនិងប្រទេសក្បែរខាងបញ្ឈប់ការរិះគន់ទៅលើប្រទេសកាតាដែលលោកបានថ្លែងថាអាចធ្វើឲ្យប៉ះពាល់ដល់សកម្មភាពមនុស្សជាតិហើយអាចនឹងធ្វើឲ្យប៉ះពាល់ដល់ការប្រយុទ្ធប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមដែលដឹកនាំដោយសហរដ្ឋអាមេរិកប្រជាពលរដ្ឋប៉ូតូរីកូនៅថ្ងៃអាទិត្យនេះមានឱកាសប្រាប់សភាសហរដ្ឋអាមេរិកអំពីថាតើឋានៈនយោបាយបែបណាដែលពួកគេជឿថាផ្ដល់ផលប្រយោជន៍ល្អបំផុតដល់ដែនដីប៉ូតូរីកូដែលជាដែនដីរបស់សហរដ្ឋអាមេរិកដោយសារតែដែនដីនេះនៅតែជាប់ភុងនៅក្នុងវិបត្តិសេដ្ឋកិច្ចធ្ងន់ធ្ងរដែលវិបត្តិនេះបានធ្វើឲ្យប្រជាពលរដ្ឋប៉ូតូរីកូជាច្រើនអ្នកធ្វើអន្តោប្រវេសន៍មកកាន់សហរដ្ឋអាមេរិកសភាសហរដ្ឋអាមេរិកត្រូវតែអនុម័តចំពោះលទ្ធផលនៃការធ្វើប្រជាមតិរបស់ប្រជាពលរដ្ឋប៉ូតូរីកូនៅថ្ងៃអាទិត្យនេះដែលនឹងផ្ដល់ឱកាសឲ្យអ្នកបោះឆ្នោតធ្វើការជ្រើសរើសជម្រើសមួយក្នុងចំណោមជម្រើស3ទី1គឺឋានៈជារដ្ឋមួយរបស់សហរដ្ឋអាមេរិកទី2គឺឋានៈឯករាជ្យភាពសេរីនិងទី3គឺឋានៈជាដែនដីរបស់សហរដ្ឋអាមេរិកដូចនេះពេលបច្ចុប្បន្ននេះមនុស្សភាគច្រើនរំពឹងថាអ្នកគាំទ្រឲ្យដែនដីប៉ូតូរីកូក្លាយជារដ្ឋមួយរបស់សហរដ្ឋអាមេរិកនិងមកបោះឆ្នោតច្រើនដោយសារតែគណៈបកនយោបាយចំនួន3នៅក្នុងដែនដីប៉ូតូរីកូបានធ្វើពហិការមិនចូលរួមនៅក្នុងការធ្វើប្រជាមតិនេះដែលក្នុងនោះមានទាំងគណៈបកប្រឆាំងដ៏ធំបំផុតរបស់ដែនដីប៉ូតូរីកូនេះផងដែរក្រុមអាជ្ញាធរអាល្លឺម៉ង់កំពុងសាកសួរបុរសជនជាតិអង់គ្លេស3នាក់ដែលត្រូវបានឃាត់ខ្លួនក្រោយពីការសន្ទនារបស់ពួកគេលើយន្តហោះ EasyJet ពីប្រទេសស្លូវេនទៅកាន់ទីក្រុងឡុងដែលបានធ្វើឲ្យអ្នកបើកបរយន្តហោះហោះទៅកាន់ទីក្រុងកូឡូញប្រទេសអាល្លឺម៉ង់វិញនេះបើយោងតាមអ្នកនាំពាក្យប៉ូលីសមូលដ្ឋានមួយរូបដែលបានថ្លែងឲ្យដឹងមនុស្ស9នាក់ត្រូវបានព្យាបាលក្រោយពីអ្នកដំណើរ151នាក់ត្រូវជម្លៀសខ្លួនពីជើងយន្តហោះលេខ319ដោយរំអិលខ្លួនពីលើយន្តហោះប៉ូលីសមិនបានរកឃើញមានជាផ្ទុះអ្វីនោះទេហើយអ្នកនាំពាក្យអាកាសយានដ្ឋានម្នាក់បានថ្លែងថាអ្នកដំណើរដែលនៅសេសសល់បានធ្វើដំណើរដោយជើងហោះហើរមួយផ្សេងទៀតរបស់ក្រុមហ៊ុន EasyJet ទៅកាន់ទីក្រុងឡុងអ្នកបើកបរយន្តហោះថ្លែងថាជើងយន្តហោះហើរនោះបែរជាត្រូវទៅចោះចតនៅទីក្រុងកូឡូញវិញគឺបន្ទាប់ពីក្រុមអ្នកដំណើរបានរាយការណ៍ថាបុរសទាំងនោះបានពិភាក្សាអំពីអំពើភេរវកម្មដោយបានប្រើប្រាស់ពាក្យថាគ្រាប់បែកនិងគ្រឿងផ្ទុះហើយបានកាន់សៀវភៅដែលមានរូបកាំភ្លើងវែងនៅលើគម្របសៀវភៅនេះបើតាមការថ្លែងឲ្យដឹងរបស់ប៉ូលីសនិងក្រុមរដ្ឋអាជ្ញាដែលបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍រួមគ្នាមួយជាបន្តទៅទៀតនេះ VOA នឹងផ្សាយជូនសេចក្តីរាយការណ៍មានដូចតទៅបកប្រឆាំងណែនាំចៅសង្កាត់ជាប់ឆ្នោតឲ្យប្រុងប្រយ័ត្នខ្ពស់ខណៈបារម្ភអំពីការបែងចែកគម្រោងអភិវឌ្ឍមិនស្មើគ្នាអង្គការមិនសម្លាញ់ប្រើយុទ្ធសាស្ត្ររកចំណូលសម្រាប់ខ្លួនឯងជាជាងពឹងផ្អែកទាំងស្រុងលើជំនួយហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីប្រភពទឹកក្រោមដីជ្រៅកំពុងប្រឈមនឹងការបាត់បង់សេចក្តីរាយការណ៍អំពីឱសថផ្ដល់អត្ថប្រយោជន៍ដល់ការហាត់ប្រាណដោយមិនចាំបាច់ហាត់ប្រាណ លោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ក្រោយទទួលបានតំណែងចៅសង្កាត់នៅរាជធានីភ្នំពេញច្រើនជាងគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិកាលពីថ្ងៃព្រហស្បតិ៍បានជួបជុំជាមួយចៅសង្កាត់និងក្រុមប្រឹក្សាជាប់ឆ្នោតដើម្បីណែនាំអំពីការងារមួយចំនួនដែលត្រូវបម្រើប្រជាពលរដ្ឋគណៈបកក៏បានណែនាំឲ្យថ្នាក់ដឹកនាំសង្កាត់មានអត្តចរិតល្អជាមួយប្រជាពលរដ្ឋនិងបម្រើដោយគ្មានការរើសអើងដើម្បីជៀសវាងការរិះគន់ពីប្រជាពលរដ្ឋនិងការចាប់កំហុសណាមួយបកប្រឆាំងក៏បានណែនាំឲ្យចៅសង្កាត់និងក្រុមប្រឹក្សាជាប់ឆ្នោតទាំងអស់ប្រុងប្រយ័ត្នខ្ពស់និងត្រៀមខ្លួនបើមានការរើសអើងពីថ្នាក់លើខណៈព្រួយបារម្ភថាគម្រោងអភិវឌ្ឍដែលផ្ដល់ពីថ្នាក់លើអាចនឹងមិនមានដំណាភៀបលោកសុនរិននៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនៅសល់តែ40ថ្ងៃទៀតប៉ុណ្ណោះចៅសង្កាត់និងក្រុមប្រឹក្សាជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិនឹងឡើងកាន់តំណែងនៅតាមសង្កាត់ដែលគណៈបកប្រឆាំងមួយនេះបានឈ្នះក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់គណៈបកប្រឆាំងអះអាងថាឈ្នះតំណែងចៅសង្កាត់ច្រើនជាងគណៈបកប្រជាជនកម្ពុជាដោយទទួលបាន57ក្នុងចំណោមសង្កាត់ទាំង105នៅរាជធានីភ្នំពេញថ្នាក់ដឹកនាំគណៈបកបានជួបប្រជុំជាមួយចៅសង្កាត់និងក្រុមប្រឹក្សាជាប់ឆ្នោតនៅទីស្នាក់ការបកក្នុងសង្កាត់ចាក់អង្រែលើនៅព្រឹកថ្ងៃប្រហ័សនេះគណៈបកសង្គ្រោះជាតិបានណែនាំឲ្យចៅសង្កាត់ដែលជាប់ឆ្នោតទាំងអស់បង្កើនការប្រុងប្រយ័ត្នខ្ពស់ខណៈចៅសង្កាត់ទាំងនោះបានបង្ហាញក្តីបារម្ភថាអាចនឹងមានការរើសអើងពីសំណាក់រដ្ឋាភិបាលនិងថ្នាក់លើហើយគម្រោងអភិវឌ្ឍមិនត្រូវបានបែងចែកឲ្យស្មើគ្នាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណបានណែនាំឲ្យចៅសង្កាត់និងក្រុមប្រឹក្សាទាំងអស់បម្រើប្រជាពលរដ្ឋឲ្យបានល្អក្នុងនោះមានការផ្ដល់សេវាឯកសារទាន់ពេលវេលានិងមានវត្តមាននៅសង្កាត់ជាប្រចាំលោកក៏បានណែនាំឲ្យចៅសង្កាត់និងក្រុមប្រឹក្សាទាំងអស់មានអាកប្បកិរិយាល្អនិងរុះរាយទៅកាន់ប្រជាពលរដ្ឋហើយជា45ថ្ងៃទៀតចូលកម្មបំណែងរួមសេវាសាធារណៈដាក់ឲ្យផ្លែតឡាគុំពីមុនអត់មានអ្នកទទួលភ្ញៀវមិនញញឹមញញែមរាក់ទាក់អត់តែអត់កាហ្វេផុតអត់អីអង្គុយលោកយឹមសវណ្ណក៏បានស្នើឲ្យចៅសង្កាត់ទាំងអស់កុំរើសអើងចំពោះក្រុមប្រឹក្សាមកពីគណៈបកប្រជាជនកម្ពុជានិងស្នើឲ្យធ្វើការជាមួយគ្នាឲ្យបានល្អដើម្បីជាប្រយោជន៍ដល់ប្រជាជនលោកក៏បានណែនាំឲ្យមានការប្រុងប្រយ័ត្នខ្ពស់និងធ្វើយ៉ាងណាកុំឲ្យគណៈបកដតីយកភាពអសកម្មណាមួយមកចាប់កំហុសស្មានពីសូមហាតីឲ្យក្រុមប្រសាមកពីគណៈបកផ្សេងជុំវិញសត្វតានេះហើយសត្វតាកំពុងបាញ់ព្រេងមកបាច់ធ្វើច្រើនណា500ឃុំសង្កាត់ហ្នឹងធ្វើបានបីឃុំយើងតែ2 3ហ្នឹងផ្អើលទូរទស្សន៍ផ្អើលអីហ្នឹងហូចឈ្មោះគណៈបកតិចបងប្អូនត្រូវប្រយ័ត្នខ្ញុំសុំអង្វរប្រតិបត្តិចាត់ឲ្យបងប្អូនគណៈសង្ឃឹមថាចៅសង្កាត់ទាំងនោះនឹងបម្រើប្រជាពលរដ្ឋបានល្អដើម្បីទាក់ទាញការគាំទ្របន្ថែមទៀតសម្រាប់ការបោះឆ្នោតតំណាងរាស្ត្រឆ្នាំ2018អ្នកនាំពាក្យរូបនោះក៏បានបង្ហាញក្តីបារម្ភចំពោះការរើសអើងពីរដ្ឋាភិបាលចំពោះចៅសង្កាត់មកពីគណៈបកសង្គ្រោះជាតិការព្រួយបារម្ភមានក៏ប៉ុន្តែនៅតែសង្ឃឹមថាគណៈបកកណ្ដាលអំណាចនឹងគាត់ធ្វើសេចក្តីសម្រេចអ្វីក៏ដោយគឺអត់មានការរើសអើងទេបើសិនជាលទ្ធភាពថវិកាបែងចែកទៅឃុំសង្កាត់បានប៉ុណ្ណាគឺត្រូវបែងចែកឲ្យមានសមធម៌និងបែងចែកដោយអត់មានការរើសអើងទេចៅសង្កាត់ដែលជាប់ឆ្នោតនឹងចូលកាន់តំណែងនៅខែកក្កដាខាងមុខនេះជាលើកដំបូងហើយដែលគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាទទួលបានតំណែងចៅសង្កាត់នៅរាជធានីភ្នំពេញច្រើនជាងគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2012គណៈបកប្រឆាំងមួយនេះទទួលបានតំណែងចៅសង្កាត់តែ40ប៉ុណ្ណោះនៅទូទាំងប្រទេសចៅសង្កាត់ចាក់អង្រែក្រោមដែលជាប់ឆ្នោតលោក Paul Seaton អាយុ50ឆ្នាំដែលកំពុងសិក្សាថ្នាក់អនុបណ្ឌិតផ្នែកច្បាប់បានថ្លែងប្រាប់ VOA ថាលោកមានសមត្ថភាពគ្រប់គ្រាន់ក្នុងការដឹកនាំសង្កាត់នៅពេលខាងមុខនេះលោកបន្តថាលោកនឹងខិតខំផ្តល់សេវាមូលដ្ឋានឲ្យបានល្អដោយបម្រើសេវាទាំងថ្ងៃចុងសប្តាហ៍យើងកំណែតម្រង់រដ្ឋបាលនៅសាលាសង្កាត់មានន័យថា24ម៉ោងលើ24ម៉ោងមិនរាប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យរដ្ឋបាលសាលាសង្កាត់ត្រូវតែមានមនុស្សប្រចាំការជាពិសេសចៅសង្កាត់ត្រូវតែប្រចាំការទោះជាយ៉ាងណាលោកក៏បានបង្ហាញការបារម្ភថាអាចនឹងមានការរើសអើងក្នុងការផ្តល់ថវិកានិងគម្រោងអភិវឌ្ឍ សម្រាប់សង្កាត់ដែលមានចៅសង្កាត់មកពីគណៈបកប្រឆាំងខ្ញុំសូមអំពាវនាវទី1ឲ្យស្ថាប័នរដ្ឋដែលធ្លាប់បានសហការជាមួយសាលាសង្កាត់ក្រសួងមន្ទីរក្រមអាវ៉ាត់ផុសសាលាក្រុងមេតាគម្រើសអើទី2សូមអំពាវនាវដល់សប្បុរសជនដែលមានចិត្តក្នុងការអភិវឌ្ឍសង្កាត់សូមមេតាជួយសង្កាត់ចាក់ងែក្រុមយើងផងចៅសង្កាត់ជាប់ឆ្នោតរូបនោះបានឲ្យដឹងទៀតថាលោកនឹងដោះស្រាយបញ្ហាគ្រឿងញៀនប្រព័ន្ធលូស្ទះនិងប្រព័ន្ធខ្សែភ្លើងមិនមានរបៀបរៀបរយនៅក្នុងសង្កាត់ចៅសង្កាត់ជាប់ឆ្នោតម្នាក់ទៀតសម្រាប់សង្កាត់ចោមចៅទី1លោកកងវងអាយុ33ឆ្នាំនឹងបានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកគ្រប់គ្រងបានថ្លែងប្រាប់ VOA ថាលោកនឹងរៀបចំផ្លូវវែងស្រេងឲ្យមានសណ្ដាប់ធ្នាប់ជាពិសេសការលក់ដូរនៅតាមផ្លូវដើម្បីកុំឲ្យមានការកកស្ទះចរាចរណ៍លោកតាំងចិត្តថានឹងខិតខំបម្រើប្រជាពលរដ្ឋឲ្យបានល្អនិងមិនរើសអើងចំពោះក្រុមប្រឹក្សាមកពីគណៈបកកណ្ដាលអំណាចនោះទេលោកក៏បានអំពាវនាវកុំឲ្យរដ្ឋាភិបាលឬអាជ្ញាធរថ្នាក់លើរើសអើងសង្កាត់ដែលដឹកនាំដោយគណៈបកសង្គ្រោះជាតិអញ្ចឹងខ្ញុំសូមអំពាវនាវឲ្យគាត់កុំមានការរើសអើងធ្វើម៉េចកាតព្វកិច្ចអ្វីដែលគាត់អាចផ្ដល់ឲ្យពួកយើងខ្ញុំជាចៅសង្កាត់ដែលឡើងថ្មីនេះសូមឲ្យគាត់ផ្ដល់លោកកងវងបានបន្តថារហូតមកដល់ពេលនេះលោកមិនទាន់មានគម្រោងផ្លាស់ប្ដូរមេភូមិនៅឡើយទេតែលោកបារម្ភថាមេភូមិទាំងនោះមិនអាចធ្វើការជាមួយចៅសង្កាត់និងក្រុមប្រឹក្សាមកពីគណៈបកសង្គ្រោះជាតិបានគណៈបកប្រឆាំងបានអះអាងថាថវិកាសម្រាប់ការអភិវឌ្ឍឃុំសង្កាត់បច្ចុប្បន្ននេះនៅមានចំនួនតិចតួចនៅឡើយគឺត្រឹមតែ2ទៅ30000ដុល្លារតែប៉ុណ្ណោះគណៈបកបានសន្យាថានឹងផ្ដល់ថវិកាដល់ឃុំសង្កាត់នីមួយៗយ៉ាងតិច$50,000ក្នុងមួយឆ្នាំប្រសិនបើខ្លួនឈ្នះការបោះឆ្នោតថ្នាក់ជាតិនៅឆ្នាំ2018ខាងមុខចៅសង្កាត់បឹងទំពុន2ដែលជាប់ឆ្នោតមកពីគណៈបកសង្គ្រោះជាតិលោកជាយ៉ាម៉នបានថ្លែងប្រាប់ VOA ថាលោកនឹងតវ៉ាប្រសិនបើមានការបែងចែកថវិកាសម្រាប់ការអភិវឌ្ឍសង្កាត់មិនស្មើគ្នាបើធៀបនឹងសង្កាត់ផ្សេងៗទៀតលោកបន្តថាលោកមិនមានជំនឿថាកាកបាទក្រហមកម្ពុជានឹងសហការជាមួយសង្កាត់ដែលលោកដឹកនាំដើម្បីជួយប្រជាពលរដ្ឋដែលជួបទុក្ខលំបាកនោះទេលោកជាយ៉ាម៉នបានឲ្យដឹងទៀតថាលោកនឹងប្រុងប្រយ័ត្នចំពោះការផ្ដល់សេវានៅតាមមូលដ្ឋានគឺខ្ញុំបានត្រៀមលក្ខណៈទុកជាមុនហើយខ្ញុំនឹងមិនបារម្ភអ្វីទាំងអស់ដែលយើងតែងតែបារម្ភថាគេនឹងសាកល្បងយើងគឺតែងតែយន់នុយឲ្យធ្វើឲ្យយើងជាប់អន្ទាក់របស់គេសម្រាប់ខ្ញុំជាបេក្ខភាពចៅសង្កាត់បឹងទំពុន2គឺខ្ញុំបានត្រៀមលក្ខណៈរួចទៅហើយរាល់ការចង់យកលុយមកសោកខ្ញុំអីទាំងអស់ហ្នឹងគឺយើងមិនទទួលលុយគាត់ទេបើតាមអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិការឈ្នះចៅសង្កាត់លើគណៈបកកណ្ដាលអំណាចគណៈបកប្រឆាំងនឹងមានតំណែងប្រធានក្រុមប្រឹក្សាសម្រាប់ខណ្ឌនៅរាជធានីភ្នំពេញហើយនឹងទទួលបានតំណែងប្រធានក្រុមប្រឹក្សារាជធានីភ្នំពេញផងដែរលោកយឹមសវណ្ណបានបញ្ជាក់ថាតំណែងនេះអាចមានឥទ្ធិពលដល់ការសម្រេចបែងចែកគម្រោងអភិវឌ្ឍនៅក្នុងខណ្ឌនិងសង្កាត់អ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានមានប្រសាសន៍ថារដ្ឋាភិបាលមានគោលការណ៍និងនីតិវិធីក្នុងការបែងចែកថវិកានិងមានគម្រោងត្រឹមត្រូវសម្រាប់អភិវឌ្ឍសង្កាត់លោកបន្តថាចៅសង្កាត់ជាប់ឆ្នោតជាមន្ត្រីសាធារណៈដែលបម្រើប្រជាពលរដ្ឋដូច្នេះលោកថានឹងមិនមានការរើសអើងនោះទេលោកផៃស៊ីផានបានបន្ថែមថាប្រសិនបើមានការរើសអើងចៅសង្កាត់ទាំងនោះអាចប្តឹងមកក្រសួងមហាផ្ទៃបានហើយគាត់មានសិទ្ធិបើអ្នកណាមិនសហការជាមួយគាត់គាត់ប្រឹងមកទទួលមកអានឹងអត់មានទេទេមិនមែនបើយកលេសថាគាត់មកពីគណៈបកថ្មីហើយថ្មីបំផុតតែគាត់មិនអាចធ្វើបានគណៈគាត់និយាយអញ្ចឹងបានគាត់ថាអត់មានសមត្ថភាពទេអ្វីដែលថាអតីតគណៈបកប្រជាជនលោកបានធ្វើគឺបន្តទៀតចាំមើលអត់អ្វីដែលជាឧបសគ្គទេបាទអ្នកនាំពាក្យរូបនោះក៏បានអំពាវនាវកុំឲ្យមានការរើសអើងគ្នាដោយសារការបោះឆ្នោតមិនមែនជាការដណ្ដើមឈ្លោះប្រកែកគ្នាទេគឺជាការផ្ដល់សេវាកម្មនិងផ្ដល់ទំនុកចិត្តជូនប្រជាពលរដ្ឋបើតាមគណៈបកសង្គ្រោះជាតិបកប្រឆាំងដណ្ដើមអាសនៈពីបកកណ្ដាលអំណាចបានជាច្រើននៅរាជធានីភ្នំពេញនិងខេត្តធំៗរួមមានខេត្តសៀមរាបកំពង់ចាមបាត់ដំបងនិងកំពង់ធំគណៈបកសង្គ្រោះជាតិបានប្រកាសថាខ្លួនឈ្នះតំណែងមេឃុំចៅសង្កាត់ជិត500ក្នុងចំណោម1646ឃុំសង្កាត់ទូទាំងប្រទេសនៅក្នុងការបោះឆ្នោតឃុំសង្កាត់កាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2017រាយការណ៍ពីរាជធានីភ្នំពេញ ខ្ញុំសុនណារិន VOA ពីមានការកាត់បន្ថយជំនួយសម្រាប់អង្គការក្រៅរដ្ឋាភិបាលនៅប្រទេសកម្ពុជារយៈពេល20ឆ្នាំមកនេះអង្គការខ្លះបានរិះរោចយុទ្ធសាស្ត្រថ្មីដើម្បីរក្សានិរន្តរភាពរបស់ខ្លួនយុទ្ធសាស្ត្ររបស់អង្គការមិត្តសម្លាញ់គឺរកចំណូលសម្រាប់ខ្លួនឯងជាជាងពឹងផ្អែកទាំងស្រុងទៅលើប្រាក់ជំនួយសម្រាប់ជួយក្មេងកំព្រានិងគ្រួសារអនាថាលោកប៉ិនស៊ីសវណ្ណជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅក្មេងអនាថាជាច្រើនជាកូនរបស់ជនរងគ្រោះនៃការប្រើប្រាស់គ្រឿងញៀននិងគ្រួសារក្រីក្រក្មេងទាំងនេះអាចដើរតាមកន្លងរបស់ឪពុកម្ដាយរបស់ខ្លួនបើគ្មានអង្គការជួយក្មេងអនាថាដូចជាអង្គការមិត្តសម្លាញ់ជួយសង្គ្រោះទីនោះដោយអង្គការជាច្រើនទៀតដែរអង្គការមិត្តសម្លាញ់ធ្លាប់ពឹងផ្អែកស្ទើរតែទាំងស្រុងលើជំនួយពីសប្បុរសជនដើម្បីជួយសង្គ្រោះក្មេងក្រីក្រដែលឪពុកម្ដាយបោះបង់ចោលនិងគ្រួសារអនាថាដែលមានកូនតូចៗប៉ុន្តែលោកប៉ុនសខុមអ្នកសម្របសម្រួលកម្មវិធីសង្គ្រោះជីវិតនៃអង្គការមិត្តសម្លាញ់ឲ្យដឹងថាក្រោយពីប្រឈមនឹងជំនួយថយចុះកាលពីឆ្នាំ1996អង្គការមិត្តសម្លាញ់បានចាប់ផ្ដើមយុទ្ធសាស្ត្ររក្សានិរន្តរភាពការងាររបស់ខ្លួនដោយបណ្ដុះបណ្ដាលជំនាញដល់ក្មេងៗក្នុងបន្ទុករបស់ខ្លួនដើម្បីបើកហាងរកចំណូលជួយទ្រទ្រង់ការចំណាយរបស់អង្គការនៅពេលដែលកុមារយុវវ័យមកទទួលសេវាបណ្ដុះបណ្ដាលជំនាញជីវៈយើងបានផ្ដល់ជំនាញជីវៈហើយយើងបង្កើតឲ្យមានជាដូចជាភោជនីយដ្ឋានដូចជាហាងផ្សេងដើម្បីឲ្យមានប្រាក់ចំណូលដើម្បីជួយដល់គម្រោងក៏ដូចជាដើម្បីជួយកាត់បន្ថយពីហានិភ័យដែលម្ចាស់ជំនួយបានកំពុងតែកាត់បន្ថយជាបណ្ដាបច្ចុប្បន្នអង្គការមិត្តសម្លាញ់រកចំណូលបាន 50% នៃចំណាយសរុបប្រមាណជាង$2.5 លាននេះបើតាមតួលេខនៃការចំណាយរបស់អង្គការមិត្តសម្លាញ់ឆ្នាំ2016លោកពុនសខុមបន្តថាជំនាញដែលអង្គការមិត្តសម្លាញ់បណ្ដុះបណ្ដាលរួមមានជំនាញខាងបដិសណ្ឋារកិច្ចដែលរួមមានរបៀបទទួលភ្ញៀវធ្វើម្ហូបនិងរៀនភាសាជំនាញខាងជួសជុលម៉ូតូជំនាញខាងកាត់ដេរសម្លៀកបំពាក់ធម្មតានិងប្រពៃណីជំនាញសម្អាតកាយដូចជាធ្វើកញ្ចក់ធ្វើសក់និងជំនាញខាងផ្សារដែកនិងជំនាញខាងអគ្គិសនីជំនាញទាំងនេះបានធ្វើឲ្យអតីតក្មេងអនាថានិងអង្គការមិត្តសម្លាញ់បើកហាងអាជីវកម្មរកចំណូលជួយក្មេងនិងគ្រួសារអនាថាដែលទើបមកនៅអង្គការមិត្តសម្លាញ់ភាគច្រើនក្មេងចាមផងហើយគាត់ស្អាតនេះដោយសារពួកយើងយកមកមួយទឹកដោប្រអាយអង្គការមិត្តសម្លាញ់បានជួយក្មេងស្នាក់នៅនិងរៀនសូត្រចំនួន 5,139 នាក់និងធ្វើការជាមួយក្មេងនិងយុវជនចំនួន 9,339 នាក់នេះបើតាមរបាយការណ៍ឆ្នាំ2016របស់អង្គការជួយក្មេងអនាថានេះក្មេងទាំងនេះភាគច្រើនចេញពីគ្រួសារក្រីក្រហើយខ្លះជាអ្នករងគ្រោះនៃថ្នាំញៀនបច្ចុប្បន្នអ្នករស់នៅខាងក្រៅហើយមកទទួលការបណ្ដុះបណ្ដាលជំនាញនៅអង្គការមិត្តសម្លាញ់មានរវាង250នាក់ទៅ300នាក់ជាង 60% ទៅ 70% អ្នកដែលបានទទួលការបណ្ដុះបណ្ដាលចប់ដើមត្រូវបានអង្គការមិត្តសម្លាញ់បញ្ជូនទៅធ្វើការក្នុងទីផ្សារការងារក្នុងស្រុកនេះបើតាមវុធីសុកញ្ញាមន្ត្រីតំណាងនៃអង្គការ Friend International ខ្ញុំចង់គាត់ learn អីដែលថ្មីរៀនអីដែលថ្មីនៅជុំវិញខ្លួនគាត់អញ្ចឹងខ្ញុំព្យាយាមបោះឲ្យគាត់ទៅខាងក្រៅទៅធ្វើការនៅស្ថាប័នខាងក្រៅជាជាងឲ្យគាត់ prefer តែរៀននៅក្នុងនឹងដែរធ្វើការកន្លែងនឹងដែរខ្ញុំចង់គាត់រៀនអីដែលថ្មីអញ្ចឹងបានភាគច្រើនធីមការងាររបស់យើងពេលដែលសិស្សរៀនចាប់ភ្លាមគឺយើងព្យាយាមរកការងារខាងក្រៅឲ្យពួកគាត់ចា៎ជាក់ស្ដែងម្ចាស់ហាងមួយចំនួននៅភ្នំពេញក៏បានគាំទ្រកម្មវិធីអង្គការមិត្តសម្លាញ់ដោយទទួលយកសិស្សពីអង្គការនេះធ្វើការនៅហាងរបស់ពួកគេដោយផ្ដល់ប្រាក់ខែនិងបង្ហាត់បង្រៀនបន្ថែមពេលដែលគាត់ចេះពីនោះមកបានតែ 50% អីមកដល់អ្នកស្រី B រវតីអាយុ30ឆ្នាំជាម្ចាស់ហាងកាត់ដេររតនវតីបានទទួលសិស្សកាត់ដេរពីអង្គការមិត្តសម្លាញ់និងអង្គការផ្សេងទៀតធ្វើជាកូនជាងហើយបានផ្ដល់ប្រាក់ខែផងនិងបណ្ដុះបណ្ដាលបន្ថែមផងអតិថិជនរបស់អ្នកស្រីដែលជាម្ចាស់ហាងជួសជុលម៉ូតូនិងរថយន្តក៏បានទទួលសិស្សពីអង្គការមិត្តសម្លាញ់ដែរអ្នកស្រីនិយាយថាសិស្សទាំងនោះមានចរិតល្អគោរពម៉ោងពេលកាលពីមុនអ្នកស្រីមិនបានដឹងអំពីកិច្ចការរបស់អង្គការមិត្តសម្លាញ់ក្នុងការសង្គ្រោះក្មេងអនាថានេះទេប៉ុន្តែនៅក្រោយពេលដែលខ្ញុំបានទទួលសិស្សមកគឺខ្ញុំលើព័ត៌មានតាមរយៈកូនសិស្សទាំងអស់ហ្នឹងថាអង្គការផ្ដល់អីខ្លះជួយអីខ្លះដល់ខ្មែរអញ្ចឹងខ្ញុំកូនខ្មែរដែរខ្ញុំចង់រួមចំណែកទោះបីជាអត់បានច្រើនក៏ដោយប៉ុណ្ណាក៏ដោយដែលតាមសមត្ថភាពរបស់ខ្ញុំចង់ជួយកូនខ្មែរយើងឲ្យវាមានចំណេះដឹងពិតប្រាកដ នាងយិនស្រីលក្ខអាយុ22ឆ្នាំជាកូនជាងកាដេមកពីអង្គការមិនសម្លាញ់និយាយថានាងធ្វើការផងរៀនបន្ថែមផងជាង1ឆ្នាំហើយនៅហាងកាដេរចនាវតីនេះហើយនាងក៏ចង់ជួយក្មេងៗចំនួនក្រោយដូចមេជាងរបស់នាងដែរខ្ញុំមកធ្វើការហ្នឹងខ្ញុំសប្បាយចិត្តព្រោះកន្លែងហ្នឹងគឺកន្លែងគាត់ដេស្អាតអញ្ចឹងវាមានវិន័យមានសណ្ដាប់ធ្នាប់ល្អអញ្ចឹងខ្ញុំចូលចិត្តអញ្ចឹងហើយខ្ញុំចង់អនាគតខ្ញុំចង់បើកហាងដូចគាត់ដែរក្រៅពីបញ្ជូនសិស្សរបស់ខ្លួនទៅធ្វើការនៅតាមហាងនានានិងបើកហាងរកចំណូលអង្គការមិនសម្លាញ់ក៏បានបណ្ដុះបណ្ដាលស្ត្រីអនាថាដែលមានកូនក្នុងបន្ទុកឲ្យមានមុខរបរផងដែរអ្នកស្រីសុផាវីអាយុ57ឆ្នាំបានទៅរៀនអាជីវកម្មខ្នាតតូចនៅអង្គការមិនសម្លាញ់មុនពេលលោកស្រីមកលក់ភេសជ្ជៈនៅតាមផ្លូវនៅចំហៀងមន្ទីរពេទ្យកាឡាម៉ែតរាជធានីភ្នំពេញអង្គការមិនសម្លាញ់បានជួយជាសម្ភារៈមានតម្លៃសរុប$350ក្នុងការបើកមុខរបរនេះរៀនលក់ពួកខ្ញុំអត់ដែលចេះលក់ទេពីដើមខ្ញុំធ្វើការខ្ញុំធ្វើការក្នុងស្ថាប័នរដ្ឋជាង20ឆ្នាំដល់លើកទី1សម្រាប់ជីវិតគឺទៅរៀនពីអង្គការនឹងមកវិញនឹងហ្មងចាអ្នកស្រីឲ្យដឹងថាអ្នកស្រីបានបង្រៀនឲ្យកូនស្រីរបស់អ្នកស្រីមានមុខរបរនេះដែរឥឡូវរូបទី1គឺចង់និយាយពីអីនេះរូបនេះចង់និយាយពីជក់តកបងមកម៉េចទី2ទោះជាយ៉ាងណាក្តីសុកញ្ញាឲ្យដឹងថាការតាក់ទាញក្មេងអនាថានិងយុវជនឲ្យមកទទួលការបណ្ដុះបណ្ដាលជំនាញមានការលំបាកពីព្រោះពួកគេភាគច្រើនក្រីក្រត្រូវការលុយភ្លាមខ្វះចំណេះដឹងហើយពួកគេសុខចិត្តធ្វើចំណាក់ស្រុកទៅធ្វើការងារពលកម្មនៅក្រៅប្រទេសដែលមិនអាចធ្វើបាននៅពេលចាស់ទៅទទួលស្គាល់ថាលុយពិតជាមានសារៈសំខាន់ប៉ុន្តែគាត់ចំណាយពេលរយៈពេល6ខែតែមួយឆ្នាំដើម្បីទទួលបានជំនាញគឺខ្ញុំគិតថាវាធ្វើឲ្យជីវិតរបស់គាត់មាននិរន្តរភាពទៅកាន់អនាគតវែងឆ្ងាយទៀតក្រៅពីនេះយុវជននិងគ្រួសារអនាថាមួយចំនួនមិនអាចស្នាក់នៅជាមួយអង្គការបានទេដោយសារពួកគេនៅញៀនត្រាំញៀនស្រាបៀបារីហើយនឹងត្រូវការសេរីភាពផ្សេងទៀតអង្គការមិនសម្លាញ់គោរពសេរីភាពអ្នកមករកជំនួយហើយមិនមែនជាមន្ទីរគុំឃាំងពួកគេដើម្បីបន្សាបឆ្នាំញៀននោះទេធ្លាប់ទៅនៅដែរប៉ុន្តែនៅបានយូរអង្គការទៅនៅទៅយើងគំនិតមានគំនិតមួយគិតថានៅក្រៅវាសុបាយជាងមានគ្រឿងញៀនប្រើហើយមានស្រាផឹកមានអីបុកភាក់អីចិត្តច្រើនអញ្ចឹងមកតែនៅបានយូរហើយដូចថាយើងរំលប់ដើរលេងខូចខើអត់កែកាត់ក្មេងអនាថាស្នាក់នៅអង្គការមិនសម្លាញ់មានអាយុពីទារករហូតដល់24ឆ្នាំលើកលែងឪពុកម្ដាយកុមារតូចទោះជាអង្គការមិនសម្លាញ់ត្រូវចំណាយច្រើនសម្រាប់កុមារកំព្រានិងក្មេងអនាថាក្តីប៉ុន្តែអង្គការនេះមិនមានគោលការណ៍អនុញ្ញាតការសុំកូនចិញ្ចឹមនៅក្រៅប្រទេសទេដោយសារអ្នកគ្រប់គ្រងអង្គការយល់ថាការធ្វើបែបនេះជាការប្រថុយប្រថាំងខ្ពស់ព្រោះពិបាកតាមដានអំពីជីវិតកុមារប៉ុន្តែលោកពុនសុខុមបន្ថែមថាឪពុកម្ដាយធម៌ក្នុងស្រុកដែលមានជីវភាពទូទាអាចសុំកូនចិញ្ចឹមពីអង្គការមិនសម្លាញ់បានលោកបន្តថាការសង្គ្រោះនិងជួយបណ្ដុះបណ្ដាលកុមារក្នុងស្រុកគួរជាអត្ថភាពព្រោះកុមារអាចនៅមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងសាច់ញាតិផ្សេងទៀតពីរាជធានីភ្នំពេញខ្ញុំពិនស៊ីសវណ្ណ VOAអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីប្រភពទឹកក្រោមដីជ្រៅកំពុងប្រឈមនឹងការបាត់បង់សេចក្តីរាយការណ៍អំពីឱសថផ្ដល់អត្ថប្រយោជន៍ដូចជាការហាត់ប្រាណដោយមិនចាំបាច់ហាត់ប្រាណតទៅទៀតនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងនាំមកជូនតាមរឿងព័ត៌មានសំខាន់ជាលើកទី2នាយករដ្ឋមន្ត្រីអង់គ្លេសស្វែងរកការគាំទ្រពីគណៈបកអ្នកសហជីពប្រជាធិបតេយ្យអៀកឡង់ខាងជើងដើម្បីបង្កើតរដ្ឋាភិបាលប៉ូលីសក្រុងអាំស្ទ័រដាំបានឲ្យដឹងថាឧបទ្ទវហេតុដែលរថយន្តមួយគ្រឿងបានបើកបុកអ្នកថ្មើរជើងជាច្រើនអ្នកឲ្យរងរបួសនោះមិនមានជាប់ពាក់ព័ន្ធនឹងអំពើភេរវកម្មនោះទេការបោះឆ្នោតរដ្ឋសភាថ្មីជុំទី1នៅក្នុងប្រទេសបារាំងធ្វើឡើងនៅថ្ងៃអាទិត្យនេះកូនប្រុសរបស់អតីតមេដឹកនាំផ្ដាច់ការ Gaddafi ត្រូវបានដោះលែងហើយលំដាប់តទៅទៀតនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុភាដាបាទសូមអរគុណពេជ្ជណ្ដា នាយករដ្ឋមន្ត្រីចក្រភពអង់គ្លេសលោកស្រី Theresa May នៅតែស្វែងរកការឯកភាពពីគណៈបកអ្នកសហជីពប្រជាធិបតេយ្យអៀរឡង់ខាងជើងក្នុងការផ្ដល់ការគ្រប់គ្រងដល់លោកស្រីនៅក្នុងការបង្កើតរដ្ឋាភិបាលសេចក្តីប្រកាសដែលចេញផ្សាយដោយការិយាល័យរបស់លោកស្រី Theresa May នៅថ្ងៃអាទិត្យនេះបានបញ្ជាក់ថាការពិភាក្សាអំពីការឯកភាពគ្នាលើកិច្ចព្រមព្រៀងដែលផ្ដល់ទំនុកចិត្តនិងការគ្រប់គ្រងមួយអាចនឹងសម្រេចនៅក្នុងសប្តាហ៍នេះកិច្ចព្រមព្រៀងនេះគឺមិនសូវមានលក្ខណៈផ្លូវការដោយរដ្ឋាភិបាលចម្រុះពេញលេញនោះទេចំណុចនេះមានន័យថាគណៈបកអ្នកសហជីពប្រជាធិបតេយ្យអៀរឡង់ខាងជើងនឹងគ្រប់គ្រងរដ្ឋាភិបាលតែលើផ្នែកថវិកានិងផ្ដល់សេចក្តីទុកចិត្តលើរដ្ឋាភិបាលតែប៉ុណ្ណោះប៉ុន្តែចំពោះបញ្ហាផ្សេងទៀតគឺនឹងត្រូវសម្រេចផ្អែកលើករណីជាក់ស្តែងសេចក្តីប្រកាសរបស់គណៈបកអ្នកសហជីពប្រជាធិបតេយ្យអៀរឡង់បានបញ្ជាក់ថាកិច្ចពិភាក្សាគ្នានេះកន្លងមកមិនមានលក្ខណៈវិជ្ជមាននោះទេលោកស្រី Theresa May ត្រូវការគ្រប់គ្រងពីសមាជិករដ្ឋសភាយ៉ាងតិចចំនួន326រូបដើម្បីបង្កើតរដ្ឋាភិបាលគណៈបករបស់លោកស្រីបានឈ្នះអាសនៈចំនួន318នៅក្នុងការបោះឆ្នោតហើយគណៈបកអ្នកសហជីពប្រជាធិបតេយ្យឈ្នះបានអាសនៈចំនួន10កិច្ចព្រមព្រៀងនេះធ្វើយ៉ាងណាចាំបាច់ត្រូវតែរួចរាល់នៅត្រឹមថ្ងៃទី19ខែមិថុនាខាងមុខនេះដែលនៅពេលនោះព្រះមហាក្សត្រីយ៉ានីអេលីសាបេតនឹងថ្លែងព្រះរាជសន្ទរកថាដើម្បីចាប់ផ្ដើមអនុវត្តកម្មវិធីរបស់រដ្ឋាភិបាល VOA ប៉ូលីសអាំស្ទ័រដាមបានថ្លែងថាមិនមានការបញ្ជាក់ណាមួយថាឧបទ្ទវហេតុដែលរថយន្តមួយគ្រឿងបានបើកបុកអ្នកថ្មើរជើង8នាក់ឲ្យរងរបួសកាលពីថ្ងៃសៅរ៍ថាមានជាប់ពាក់ព័ន្ធជាមួយនឹងអំពើភេរវកម្មនោះទេបើយោងតាមសម្ដីរបស់ប៉ូលីសរថយន្តនោះត្រូវបានចតខុសច្បាប់នៅក្បែរស្ថានីយ៍ Amsterdam Central Station ដែលជាស្ថានីយ៍រថភ្លើងចម្បងនៅក្នុងទីក្រុងនេះនៅពេលដែលក្រុមមន្ត្រីប៉ូលីសឆ្ពោះទៅរកអ្នកបើកបររថយន្តនោះរថយន្តក៏បានបើកបុកជញ្ជាំងហើយបានបុកអ្នកថ្មើរជើងជាច្រើននាក់ប៉ូលីសក្រោយមកបានបង្ហោះសារនៅលើបណ្ដាញសង្គម Twitter ថាបន្ទាប់ពីបានធ្វើការសាកសួរអ្នកបើកបរនោះរួចមកឃើញថាឧបទ្ទវហេតុនោះគឺធ្វើឡើងដោយអចេតនាពួកគេបានថ្លែងថាអ្នកបើកបររថយន្តនោះមានបញ្ហាសុខភាពប៉ុន្តែអ្នកបើកបរនោះក៏ត្រូវបានចាប់ខ្លួនផងដែរប្រធានាធិបតីបារាំងលោក Emmanuel Macron ស្វែងរកការឈ្នះសម្លេងភាគច្រើននៅក្នុងរដ្ឋសភាសម្រាប់គណៈបករបស់លោកស្របពេលដែលការបោះឆ្នោតរដ្ឋសភាជុំទី1បានធ្វើឡើងនៅថ្ងៃអាទិត្យនេះការស្ទង់មតិមុនពេលបោះឆ្នោតបានបង្ហាញថាគណៈបក Republic on the Move របស់លោកអាចឈ្នះបានសម្លេងឆ្នោតប្រហែល 30% ដែលធ្វើឲ្យគណៈបករបស់លោកស្ថិតនៅក្នុងតំណែងដ៏ល្អដើម្បីទទួលបានសម្លេងភាគច្រើនដាច់ខាតនៅក្នុងការបោះឆ្នោតជុំទី2ដែលនឹងធ្វើឡើងនៅក្នុងសប្តាហ៍ក្រោយគណៈបករបស់លោក Macron បានបង្កើតឡើងកាលពីខែមេសាឆ្នាំ2016នៅពេលដែលលោកបានចាប់ផ្ដើមឈរឈ្មោះជាបេក្ខជនប្រធានាធិបតីការគ្រប់គ្រងរដ្ឋសភាជាតិនៅក្នុងប្រទេសបារាំងអាចអនុញ្ញាតឲ្យលោកអនុម័តកំណែទម្រង់ភាគច្រើនដែលលោកបានសន្យានៅក្នុងយុទ្ធនាការឃោសនារបស់ឆ្នោតរបស់លោកប្រទេសបារាំងនាពេលបច្ចុប្បន្ននេះនៅតែស្ថិតនៅក្រោមស្ថានភាពអាសន្ននៅឡើយក្រោយពីមានការវាយប្រហារភេរវកម្មជាច្រើនលើកច្រើនសារបានកើតឡើងនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះSaif al-Islam ដែលជាកូនប្រុសនិងជាអ្នកស្នងមរតកពីមេដឹកនាំផ្ដាច់ការរបស់ប្រទេសលីប៊ី Muammar Gaddafi ត្រូវបានដោះលែងខ្លួនហើយក្រោយត្រូវបានចាប់ខ្លួនរយៈពេលជាង5ឆ្នាំនេះបើយោងតាមមន្ត្រីពន្ធនាគារដែលបានថ្លែងឲ្យដឹងកាលពីថ្ងៃសៅរ៍សេចក្តីថ្លែងការណ៍មួយរបស់មន្ត្រីពន្ធនាគារលោក Abu Bal al-Sadib បានថ្លែងថា Saif al-Islam ត្រូវបានដោះលែងខ្លួនកាលពីថ្ងៃសុក្រប៉ុន្តែលោកមិនបានផ្ដល់ព័ត៌មានលម្អិតអ្វីនោះទេដោយលើកឡើងថាព្រួយបារម្ភពីសុវត្ថិភាពរបស់កូនប្រុសអតីតមេដឹកនាំផ្ដាច់ការរូបនោះពួកគេថ្លែងថាការដោះលែងនេះធ្វើឡើងជាផ្នែកមួយនៃការលើកលែងទោសនាពេលថ្មីៗនេះធ្វើឡើងដោយសភារបស់ប្រទេសលីប៊ីដែលស្ថិតនៅភាគខាងកើតប្រទេសរដ្ឋាភិបាលអ៊ីតាលីបានឲ្យដឹងថាលោក Scott Pruitt មន្ត្រីបរិស្ថានកម្ពុជានៅក្នុងរដ្ឋបាលរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានចាក់ចេញពីកិច្ចប្រជុំG7 មុនពេលបញ្ចប់នៅកិច្ចប្រជុំនេះលោក Gino Galetti រដ្ឋមន្ត្រីក្រសួងបរិស្ថានអ៊ីតាលីដែលដឹកនាំកិច្ចប្រជុំបរិស្ថានរយៈពេល2ថ្ងៃនៅក្នុងទីក្រុង Bologna ប្រទេសអ៊ីតាលីបានប្រាប់អ្នកសារព័ត៌មាននានាថា លោក Scott Pruitt បានចូលរួមនៅក្នុងការបើកនៃកិច្ចប្រជុំអំពីអាកាសធាតុកាលពីព្រឹកថ្ងៃអាទិត្យនេះប៉ុន្តែបន្ទាប់មកបានចាក់ចេញទៅវិញដោយសារជាប់ភារកិច្ចដែលត្រូវធ្វើលោក Scott Pruitt គឺជាប្រធានទីភ្នាក់ងារការពារបរិស្ថាននៅក្នុងរដ្ឋបាលរបស់លោក Trump ដែលកាលពីពេលថ្មីនេះលោក Trump បានប្រកាសពីការសម្រេចចិត្តរបស់លោកនៅក្នុងការដកសហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្ដីពីធាតុអាកាសពលរដ្ឋនៅក្នុងប្រទេសកូសូវូធ្វើការបោះឆ្នោតសភានៅថ្ងៃអាទិត្យនេះគណៈពេលដែលរដ្ឋាភិបាលបាត់បង់ទំនុកចិត្តរបស់ខ្លួនបន្ទាប់ពីភាគីគណបកប្រឆាំងបានចោទប្រកាន់ថារដ្ឋាភិបាលមិនបានគោរពទៅតាមពាក្យសន្យារបស់ខ្លួនតែថានឹងធ្វើឲ្យស្តង់ដារនៃការរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងប្រទេសមានភាពប្រសើរឡើងការធ្វើប្រជាមតិជាសាធារណៈបានបង្ហាញថាគណបករំដោះទ័ពកូសូវូ KLA គឺជាគណបកនាំមុខគណៈបកនេះដឹកនាំដោយអតីតនាយករដ្ឋមន្ត្រីលោក Rasmus Haradina ហើយរួមបញ្ចូលគ្នាជាមួយនឹងគណៈបកប្រជាធិបតេយ្យកូសូវូ PDK របស់លោក Kadir Veseli និងគណៈបក NISMA របស់លោក Fedmir Limaj មេដឹកនាំគណៈបកទាំង3នេះគឺជាបុគ្គលដែលល្បីខាងធ្វើសង្គ្រាមពួកគេទាំង3ត្រូវបានចោទប្រកាន់ពីបទរំលោភកម្មសង្គ្រាមប៉ុន្តែតុលាការអាជ្ញាកណ្ដាលក្រុងឡាអេមិនបានរកឃើញថាពួកគេមានទោសអ្វីនោះលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង 5:00 ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុភាដាបាទអរគុណពេជ្រចិន្តារដ្ឋាភិបាលវៀតណាមបានដកហូតសញ្ជាតិពីអតីតអ្នកទស្សនយោបាយបារាំងដើមកំណត់វៀតណាមម្នាក់នេះបើតាមការបញ្ជាក់នៅក្នុងលិខិតផ្លូវការមួយច្បាប់ដែលទីភ្នាក់ងារព័ត៌មាន AFP ទទួលបានលោកផាមមីងហួងអាយុ62ឆ្នាំដែលមានសញ្ជាតិ2គឺបារាំងនិងវៀតណាមត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំសម្រាប់ករណីប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលកាលពីឆ្នាំ2011ប៉ុន្តែត្រូវបានដោះលែងបន្ទាប់ពីជាប់ពន្ធនាគារបាន17ខែនិងត្រូវបានតុលាការចេញបញ្ជាឲ្យឃុំខ្លួននៅក្នុងផ្ទះរបស់លោករយៈពេល3ឆ្នាំលោកត្រូវបានចោទប្រកាន់ថាបានសរសេរអត្ថបទជាបន្តបន្ទាប់ដែលរដ្ឋអាជ្ញាអះអាងថាធ្វើឲ្យខូចខាតដល់មុខមាត់របស់ប្រទេសវៀតណាមនិងមានគោលបំណងផ្ដួលរំលំរដ្ឋាភិបាលលោកផាមមីងហួងបានទទួលនៅលិខិតដែលមានត្រាផ្លូវការមួយច្បាប់ពីលោកប្រធានាធិបតីចិនដៃគួងដែលលិខិតនោះបញ្ជាក់ថាសញ្ជាតិវៀតណាមរបស់លោកត្រូវបានដកហូតនេះបើយោងតាមលិខិតនោះដែលចុះថ្ងៃទី17ខែឧសភាកន្លងទៅនេះរដ្ឋអាជ្ញាធរអ៊ីរ៉ង់បានចាប់ខ្លួនមនុស្សជិត50នាក់ពាក់ព័ន្ធនឹងការវាយប្រហារផ្ទួនគ្នាចំនួន2នៅក្នុងរដ្ឋធានីទេហេរ៉ង់ដែលបានសម្លាប់មនុស្ស17នាក់កាលពីសប្តាហ៍មុននេះបើតាមការបញ្ជាក់របស់មន្ត្រីរដ្ឋាភិបាលអ៊ីរ៉ង់ស្របពេលដែលកងកម្លាំងសន្តិសុខបង្កើនការប្រឹងប្រែងដើម្បីបង្ក្រាបពួកសកម្មប្រយុទ្ធក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមបានអះអាងទទួលខុសត្រូវចំពោះការបំផ្ទុះគ្រាប់បែកអត្តឃាតនិងការវាយប្រហារដោយកាំភ្លើងទៅលើរដ្ឋសភានិងចេតិយរបស់ស្ថាបនិកនៃប្រទេសអ៊ីរ៉ង់លោកអាយ៉ាតុឡារូហូឡាខូមេនីកាលពីថ្ងៃពុធកន្លងទៅនេះលោកម៉ាមុតអាឡាវីរដ្ឋមន្ត្រីក្រសួងស៊ើបការសម្ងាត់របស់ប្រទេសអ៊ីរ៉ង់បាននិយាយកាលពីយប់ថ្ងៃសៅរ៍ម្សិលមិញថាជនសង្ស័យចំនួន43នាក់ត្រូវបានចាប់ខ្លួននៅថ្ងៃអាទិត្យនេះប្រធានផ្នែកយុត្តិធម៌នៃខេត្តខូដេស្តង់ស្ថិតនៅភាគខាងលិចប្រទេសអ៊ីរ៉ង់បានប្រកាសថានឹងធ្វើការចាប់ខ្លួនជនសង្ស័យបន្ថែមទៀតប្រជាពលរដ្ឋអ៊ុយក្រែននៅថ្ងៃអាទិត្យនេះប្រពៃថ្ងៃដំបូងនៃការធ្វើដំណើរទៅកាន់សហភាពអឺរ៉ុបដោយមិនចាំបាច់មានទិដ្ឋាការដោយប្រជាពលរដ្ឋអ៊ុយក្រែនរាប់រយនាក់បានធ្វើដំណើរទៅកាន់បណ្ដាប្រទេសទាននានានៅក្នុងសហភាពអឺរ៉ុបស្របពេលដែលលោកប្រធានាធិបតីពេត្រូ ប៉ូរ៉ូសេនកូបានអះអាងអំពីការបំបែកខ្លួនទាំងស្រុងចេញពីរដ្ឋាភិបាលក្រុងមូស្គូក្រុមអ្នកប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់ចិននៅថ្ងៃអាទិត្យនេះបានរិះគន់ទាំងខឹងសម្បាទៅលើការបង្ក្រាបរបស់រដ្ឋាភិបាលក្រុងសៀងហៃទៅលើសកម្មភាពក្រុមហ៊ុនអចលនទ្រព្យដែលខុសច្បាប់បន្ទាប់ពីមានរូបភាពត្រូវបានបង្ហោះចែកចាយតាមប្រព័ន្ធអ៊ីនធឺណិតបង្ហាញពីការធ្វើបាតកម្មមួយនៅក្នុងទីក្រុងពាក់ព័ន្ធទៅនឹងការដាក់កំហិតទៅលើក្រុមហ៊ុនអចលនទ្រព្យទាំងនោះវីដេអូដែលចែកចាយទាំងនោះបានបង្ហាញពីមនុស្សរាប់រយនាក់បានប្រយុទ្ធជាមួយនឹងប៉ូលីសដែលធ្វើឡើងកាលពីយប់ថ្ងៃសៅរ៍ម្សិលមិញនៅសង្កាត់ដ៏មមាញឹកមួយនៅកណ្ដាលទីក្រុងសៀងហៃកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះ